សភិយសោតទី6បីដក54ទំព័រ165ខ51ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភ័ក្ត្រទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកនិវាបស្ថានចិត្តក្រុងរាជក្រឹសសម័យនោះឯងទេវតាជាសាលោហិតពីដើមរបស់ប្រតិពេជក់ឈ្មោះសភិយៈបានសម្ដែងឡើងនៅប្រស្នាទាំងឡាយថាមនាសៈសមណៈឬព្រាហ្មណ៍ណាដែលអ្នកសួរប្រស្នាទាំងនេះហើយឆ្លើយរួចអ្នកត្រូវប្រព្រឹត្តព្រះមច្ចាក្នុងសំណាក់នៃសមណៈឬព្រាហ្មណ៍នោះចុះគ្រានោះសភិយៈបរិពេជក់រៀនប្រស្នាទាំងឡាយក្នុងសំណាក់ទេវតានោះទៅចូលទៅរកពួកសមណៈព្រាហ្មណ៍ជាអ្នកមានពួកមានក្រុមបដិញ្ញាខ្លួនថាជាសព្វញ្ញូសាស្តាជាកណាចារដែលអ្នកផងធ្លាប់ស្គាល់ជាអ្នកមានយោធ្វើនៅកំពង់គឺតថេដែលជួនច្រើនគ្នាសន្មតថាជាសប្បុរសគឺគ្រូឈ្មោះបរណកាសបៈឈ្មោះមកលិកោសាលឈ្មោះអចិតៈកេសៈកំពលឈ្មោះបកតធៈកច្ចាយណៈឈ្មោះសញ្ជ័យវេលដ្ឋបុត្រឈ្មោះនិគន្ធនេដ្ឋបុត្រហើយសួរប្រស្នាទាំងនោះគ្រូទាំងនោះលុះត្រូវសភិយៈបរិពេជក់សួរប្រស្នាទាំងឡាយក៏ឆ្លើយមិនរួចកាលបើឆ្លើយមិនរួចក៏ធ្វើនៅសេចក្តីក្រោធប្រទុះអអន់ចិត្តឲ្យប្រកបឡើងរួចក៏សួរត្រឡប់ទៅរកសភិយៈបរិពេជក់វិញគ្រានោះសភិយៈបរិពេជក់មានសេចក្តីត្រេះរិះយ៉ាងនេះថាសមណៈព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនណាជាអ្នកមានពួកមានក្រុមជាកណាចារដែលអ្នកផងធ្លាប់ស្គាល់ជាអ្នកមានយោធ្វើនៅកំពង់គឺទិដ្ឋិដែលជួនច្រើនគ្នាសន្មតថាជាសប្បុរសគឺគ្រូឈ្មោះបរណកាសបៈឈ្មោះនិគន្ធនេតបុត្រសមណៈព្រាហ្មណ៍ទាំងនោះលុះត្រូវអញសួរប្រស្នាទាំងឡាយហើយក៏ឆ្លើយមិនរួចកាលបើឆ្លើយមិនរួចក៏ធ្វើនៅសេចក្តីក្រោធប្រទុះអអន់ចិត្តឲ្យប្រកបឡើងរួចក៏សួរត្រឡប់មករកអញវិញក្នុងប្រស្នាទាំងនោះវិញបើដូច្នោះគួរតែអាត្មាអញត្រឡប់មកកាន់ភេទថោកទាបគឺភេទក្រហោះបរិភោគកាមវិញចុះលំដាប់នោះសភិយៈបរិពេជក់មានសេចក្តីត្រេះរិះយ៉ាងនេះថាព្រះសមណៈគោតមនេះឯងក៏ជាអ្នកមានពួកមានក្រុមជាកណាចារដែលអ្នកផងធ្លាប់ស្គាល់ជាអ្នកមានយោធ្វើនៅកំពង់គឺទិដ្ឋិដែលជួនច្រើនគ្នាសន្មតថាជាសប្បុរសដែរបើដូច្នោះគួរតែអាត្មាអញចូលទៅរកព្រះសមណៈគោតមហើយសួរប្រស្នាទាំងនេះលំដាប់នោះសភិយៈបរិពេជក់មានសេចក្តីត្រេះរិះយ៉ាងនេះទៀតថាសមណៈព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនណាដែលចាស់ក្រំគ្រាជាព្រឹទ្ធាចារ្យមានអាយុច្រើនរស់នៅយូរឆ្នាំមកហើយមានអាយុក៏ជ្រុលចូលមកក្នុងបច្ឆិមវ័យហើយជាអ្នកខ្ជាប់ខ្ជួនក្នុងសមណធម៌ស្គាល់រាត្រីច្រើនបួសយូរយារហើយជាអ្នកមានពួកមានក្រុមជាកណាចារដែលអ្នកផងធ្លាប់ស្គាល់ជាអ្នកមានយោធ្វើនៅកំពង់គឺទិដ្ឋិដែលជួនច្រើនគ្នាសន្មតថាជាសប្បុរសគឺគ្រូឈ្មោះបរណកាសបៈឈ្មោះនិគន្ធនេតបុត្រសមណៈព្រាហ្មណ៍ទាំងនោះសោតលុះត្រូវអញសួរប្រស្នាទាំងឡាយហើយក៏ឆ្លើយមិនរួចកាលបើឆ្លើយមិនរួចក៏ធ្វើនៅសេចក្តីក្រោធប្រទុះអអន់ចិត្តឲ្យប្រកបឡើងរួចក៏សួរត្រឡប់មកអញក្នុងប្រស្នាទាំងនោះវិញចុះព្រះសមណៈគោតមកាលបើត្រូវអញសួរប្រស្នាទាំងនេះហើយតើនឹងឆ្លើយយ៉ាងណាទៅអេះព្រោះថាព្រះសមណៈគោតមក្មេងដោយជាតិផងថ្មីដោយភ្នោះផងលំដាប់នោះសភិយៈបរិពេជក់មានសេចក្តីត្រេះរិះយ៉ាងនេះថាព្រះសមណៈគោតមអញមិនត្រូវមើលងាយមិនត្រូវពេបជ្រាយថាក្មេងទេទោះបីព្រះអង្គជាសមណៈក្មេងក៏ពិតប៉ុន្តែព្រះអង្គជាអ្នកមានឫទ្ធិច្រើនមានអានុភាពច្រើនបើដូច្នោះគួរតែអញចូលទៅរកព្រះសមណៈគោតមហើយសួរប្រស្នាទាំងនេះ គ្រានោះសភិយបរិពេជកក៏ជៀសចេញទៅកាន់ច្រឹកសំដៅទៅក្រុងរាជក្រឹសកាលដើរទៅកាន់ច្រឹកតាមលំដាប់ក៏បានចូលទៅរកព្រះមានព្រះភ័ក្ត្រឯវត្តវេលវ័នជាកលន្តកនិវាបស្ថានក្នុងក្រុងរាជក្រឹសលោកចូលទៅដល់ហើយក៏ពោលពាក្យរីករាយស្មោះសរជាមួយនឹងព្រះមានព្រះភ័ក្ត្រលោកបញ្ចប់ពាក្យដែលគួររីករាយគួររលឹកហើយក៏អង្គុយក្នុងទីដ៏សមគួរសភិយបរិពេជកលោកអង្គុយក្នុងទីសមគួរហើយបានពោលចំពោះព្រះមានព្រះភ័ក្ត្រដោយគាថាខ52សភិយបរិពេជកពោលថាខ្ញុំព្រះអង្គមានសេចក្តីងឿងឆ្ងល់សង្ស័យទៅមកប៉ុនប៉ងនឹងសួរប្រស្នាទាំងឡាយហេតុនេះព្រះអង្គកាលបើខ្ញុំព្រះអង្គសួរប្រស្នាទាំងឡាយហើយសូមធ្វើនៅទីបំផុតនៃប្រស្នាទាំងនោះសូមព្រះអង្គសម្ដែងធម៌តាមសមគួរដល់សេចក្តីជាលំដាប់លំដោយដល់ខ្ញុំព្រះអង្គឲ្យទានព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលសភិយៈអ្នកមកអំពីឆ្ងាយប៉ុនប៉ងនឹងសួរប្រស្នាទាំងឡាយតថាគតកាលបើអ្នកសួរប្រស្នាទាំងឡាយហើយនឹងធ្វើនៅទីបំផុតនៃប្រស្នាទាំងនោះតថាគតនឹងដោះស្រាយនៅធម៌ដ៏សមគួរដល់សេចក្តីជាលំដាប់លំដោយដល់អ្នកមនាលសភិយៈអ្នកប៉ុនប៉ងក្នុងចិត្តចំពោះប្រស្នាណាមួយចូលសួរប្រស្នានោះមកតថាគតចោះតថាគតនឹងធ្វើនៅទីបំផុតនៃប្រស្នានោះនោះដល់អ្នកខ53គ្រានោះសភិយបរិពេជកនឹកយ៉ាងនេះថាយីអើអស្ចារ្យណាស់យីអើចម្លែកណាស់អញមិនដែលបានសំបីត្រឹមតែកម្មគឺឱកាសក្នុងសំណាក់នៃសមណៈព្រាហ្មណ៍ទាំងឡាយដទៃដោយហេតុណាហេតុនោះព្រះសមណៈគោតមបានធ្វើកម្មគឺឱកាសនោះដល់អញហើយហើយក៏ត្រេកអររីករាយមានចិត្តអណ្ដែតឡើងកើតបិតិសោមនស្សហើយសួរប្រស្នានឹងព្រះមានព្រះភ័ក្ត្រសភិយបរិពេជកសួរថាបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកបានគុណវិសេសដូចម្ដេចថាជាភិក្ខុបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកស្ងប់រងាប់ដោយធម៌ល្អដោយហេតុដូចម្ដេចបុគ្គលដែលមានខ្លួនទូនមានហើយដោយប្រការដូចម្ដេចអ្នកផងតែងហៅថាព្រះពុទ្ធតើដោយប្រការដូចម្ដេចបពេតព្រះមានព្រះភ័ក្ត្រព្រះអង្គកាលបើខ្ញុំព្រះអង្គសួរហើយសូមឆ្លើយឲ្យទានព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលសភិយៈបុគ្គលណាបានដល់នៅការរំលត់ទុក្ខដោយមគ្គដែលខ្លួនបានចម្រើនហើយឆ្លងផុតសេចក្តីសង្ស័យហើយលះបង់នៅសេចក្តីវិន័យនិងសេចក្តីចម្រើនមានមគ្គប្រព្រឹត្តគ្រប់គ្រាន់ហើយមានភពថ្មីអស់ហើយបុគ្គលនោះឈ្មោះថាជាភិក្ខុបុគ្គលណាជាអ្នកប្រងើយកន្តើយក្នុងអារម្មណ៍ទាំងពួងមានស្មារតីបុគ្គលនោះមិនបៀតបៀនសត្វណាមួយក្នុងលោកទាំងពួងជាអ្នកឆ្លងអន្លងរួចហើយជាអ្នករងាប់បាបមានចិត្តមិនល្អក់ចំហាយគឺកិលេសមិនមានដល់បុគ្គលណាបុគ្គលនោះឈ្មោះថាអ្នកស្ងប់រងាប់ដោយល្អបុគ្គលណាបានចម្រើននៅឥន្ទ្រីទាំងឡាយទាំងខាងក្នុងនិងខាងក្រៅក្នុងលោកទាំងអស់ដឹងច្បាស់នៅលោកនេះនិងលោកដទៃទន្ទឹងតែមរណកាលបុគ្គលនោះមានឥន្ទ្រីអប់រំហើយយ៉ាងនេះឈ្មោះថាមានខ្លួនទូនមានហើយបុគ្គលណាពិចារណានៅកបៈទាំងអស់និងសង្សារៈចតិនិងបដិសន្ធិទាំងពីរបណ្ឌិតទាំងឡាយហៅបុគ្គលដែលមានធូលីគឺកិលេសទៅប្រះហើយជាអ្នកមិនមានទីទួលគឺកិលេសស្អាតដោយវិសេសដល់នៅព្រះនិព្វានជាគ្រឿងខ្សែនៃជាតិនោះថាជាព្រះពុទ្ធខ54គ្រានោះសភិយបរិពេជកមានចិត្តត្រេកអរខ្ពស់ឡើងកើតបិតិសោមនស្សត្រេកអររីករាយចំពោះភាសេតព្រះមានព្រះភ័ក្ត្រហើយសួរប្រស្នានឹងព្រះមានព្រះភ័ក្ត្រតទៅសភិយបរិពេជកសួរថាបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកបានគុណវិសេសដូចម្ដេចថាជាព្រាហ្មណ៍ថាជាសមណៈដោយហេតុដូចម្ដេចអ្នកផងតែងហៅថាជាអ្នកងូតលាងកិលេសដោយប្រការដូចម្ដេច ហៅថាអ្នកតើដោយប្រការដូចម្ដេចបពេតព្រះមានព្រះភ័ក្ត្រព្រះអង្គកាលបើខ្ញុំព្រះអង្គសួរហើយសូមឆ្លើយឲ្យទេនព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលសភិយៈបុគ្គលណាបន្សាត់បងនៅបាបទាំងពួងប្រាចាកមន្ទិលមានចិត្តតាំងនៅល្អមានចិត្តខ្ជាប់ខ្ជួនកន្លងផុតនៅសង្សារៈមានកិច្ចសម្រេចហើយបុគ្គលនោះជាអ្នកមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិជាអ្នកនឹងថឹងបុគ្គលនោះតថាគតហៅថាព្រាហ្មណ៍បុគ្គលណារងាប់កិលេសដោយអរិយមគ្គលះបន់នឹងបាបប្រាចាកធូលីគឺកិលេសដឹងច្បាស់នៅលោកនេះនិងលោកខាងមុខប្រព្រឹត្តកន្លងនៅជាតិនិងមរណៈបុគ្គលនោះជាអ្នកនឹងថឹងមានសភាពដូច្នោះតថាគតហៅថាសមណៈបុគ្គលណាលៀងបាបទាំងពួងទាំងខាងក្នុងនិងខាងក្រៅក្នុងលោកទាំងមូលមិនដល់នៅកបៈគឺតណ្ហានិងទិដ្ឋិក្នុងពួកទេវតានិងមនុស្សដែលគួរដល់កបៈបណ្ឌិតទាំងឡាយហៅបុគ្គលនោះថាជាអ្នកងូតលៀងនៅកិលេសបុគ្គលណាមិនបានធ្វើបាបណាមួយក្នុងលោកលះបង់នៅគ្រឿងប្រកបសត្វទុក្ខទាំងពួងនៅកិលេសជាគ្រឿងចងមិនជាប់ក្នុងគ្រឿងជាប់ទាំងពួងមានខណ្ឌជាដើមជាអ្នករួចស្លាស់បុគ្គលជាអ្នកនឹងថឹងមានសភាពដូច្នោះនោះតថាគតហៅថាអ្នកខ55គ្រានុសភិយៈបរិពេជៈសួរនៅប្រស្នានិងព្រះមានព្រះភ័ក្ត្រតទៅសភិយៈបរិពេជៈសួរថាព្រះពុទ្ធទាំងឡាយហៅបុគ្គលណាថាជាអ្នកឈ្នះនៅខេត្តគឺអាយតនៈហៅបុគ្គលអ្នកច្រូតកាត់នៅស្រោមគឺកម្មដោយហេតុដូចម្ដេចហៅថាបណ្ឌិតតើដោយហេតុដូចម្ដេចហៅថាមុនីតើដោយហេតុដូចម្ដេចបពេតព្រះមានព្រះភ័ក្ត្រព្រះអង្គកាលបើខ្ញុំព្រះអង្គសួរហើយសូមឆ្លើយឲ្យទេនព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលសភិយៈបុគ្គលណាពិចារណានៅខេត្តគឺអាយតនៈទាំងអស់គឺខេត្តជាទេពខេត្តជារបស់មនុស្សខេត្តជារបស់ព្រហ្មរួចស្លាស់ចាកចំណងគឺអវិជ្ជាភវៈតណ្ហាជាដើមជាឫសគល់នៃខេត្តទាំងអស់បុគ្គលនឹងថឹងមានសភាពដូច្នោះនោះឈ្មោះថាអ្នកឈ្នះនៅខេត្តគឺអាយតនៈព្រោះមានចិត្តទៀងទាត់បុគ្គលណាពិចារណាឃើញនៅស្រោមគឺកម្មទាំងអស់គឺស្រោមជាទេពជារបស់មនុស្សនិងស្រោមជារបស់ព្រហ្មរួចស្លាស់ចាកចំណងគឺអវិជ្ជាភវៈតណ្ហាជាដើមជាឫសគល់នៃស្រោមទាំងអស់បុគ្គលនឹងថឹងមានសភាពដូច្នោះនោះឈ្មោះថាជាអ្នកច្រូតកាត់នៅស្រោមគឺកម្មបុគ្គលណាមានបញ្ញាស្អាតពិចារណាឃើញនៅធម្មជាតិស្អាតគឺអាយតនៈទាំងពីរទាំងខាងក្នុងខាងក្រៅកន្លងនៅធម៌ខ្មៅនិងធម៌សគឺបាបនិងបុណ្យបុគ្គលនឹងថឹងមានសភាពដូច្នោះនោះឈ្មោះថាជាបណ្ឌិតបុគ្គលណាដឹងច្បាស់ធម៌របស់ពួកអសប្បុរសនិងសប្បុរសក្នុងលោកទាំងមូលទាំងខាងក្នុងទាំងខាងក្រៅកន្លងបងនៅគ្រឿងជាប់ជំពាក់ដោយបណ្ដាញបុគ្គលនោះគួរទេវតានិងមនុស្សបូជាបុគ្គលនោះឈ្មោះថាមុនីខ56គ្រានុសភិយៈបរិពេជៈបានសួរប្រស្នានិងព្រះមានព្រះភ័ក្ត្រតទៅសភិយៈបរិពេជៈសួរថាបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកបានកូនវិសេសដោយម្ដេចថាជាអ្នកដល់នៅវេទហៅអ្នកត្រាស់ដឹងតាមតើដោយហេតុដូចម្ដេចហៅអ្នកមានព្យាយាមតើដោយហេតុដូចម្ដេចហៅអាជានីតើប្រហេតុដូចម្ដេចបពេតព្រះមានព្រះភ័ក្ត្រព្រះអង្គកាលបើខ្ញុំព្រះអង្គសួរហើយសូមឆ្លើយឲ្យទេនព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលសភិយៈបុគ្គលណាពិចារណាឃើញនៅវេទទាំងអស់ដែលជាវេទរបស់ពួកសមណព្រាហ្មណ៍ប្រាចាកតម្រែកក្នុងវេទទាំងពួងកន្លងបងនៅវេទនាទាំងអស់បុគ្គលនោះឈ្មោះថាដល់នៅវេទបុគ្គលណាពិចារណារឿយៗនៅបបញ្ចធម៌និងនាមរូបជាឫសគល់នៃរោគទាំងខាងក្នុងទាំងខាងក្រៅ រួចស្លាចាកចំណងគឺអវិជ្ជាភវៈតណ្ហាជាដើមជាឫសគល់នៃរោគទាំងអស់បុគ្គលអ្នកនឹងថឹងមានសភាពដូច្នោះនោះហៅថាអ្នកត្រាស់ដឹងតាមបុគ្គលណាវាចាកបាបទាំងពួងកន្លងបងនិរិយទុក្ខបុគ្គលនោះឈ្មោះថាអ្នកមានព្យាយាមបុគ្គលអ្នកមានព្យាយាមមមជាធិរជនអាចកំចាត់បងកិលេសជាដើមជាអ្នកនឹងថឹងមានសភាពដូច្នោះនោះហៅថាអ្នកមានព្យាយាមបុគ្គលណាច្រូតកាត់នៅចំណងគឺសង្យោជនៈនិងឫសគល់នៃគ្រឿងជាប់ចម្ពាក់ទាំងខាងក្នុងទាំងខាងក្រៅជាអ្នករួចស្លាស់ចាកឫសគល់នៃគ្រឿងជាប់ចម្ពាក់ដោយចំណងគឺសង្យោជនៈទាំងអស់បុគ្គលអ្នកនឹងថឹងមានសភាពដូច្នោះនោះហៅថាអាជានៃបរោះខ57គ្រានោះសភិយៈបរិពេជៈបានសួរប្រស្នានិងព្រះមានព្រះភ័ក្ត្រតទៅសភិយៈបរិពេជៈសួរថាបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកបានគុណវិសេសដោយម្ដេចថាជាសោថយបុគ្គលហៅថាអរិយៈដោយហេតុដោយម្ដេចហៅថាអ្នកមានចរណៈដោយប្រការដោយម្ដេចហៅថាបរិពេជៈព្រោះហេតុដោយម្ដេចបពេតព្រះមានព្រះភ័ក្ត្រព្រះអង្គកាលបើខ្ញុំព្រះអង្គសួរហើយសូមឆ្លើយឲ្យទានព្រះមានព្រះភ័ក្ត្រទ្រង់ត្រាស់ថាមនាលសភិយៈបុគ្គលណាបានស្ដាប់ហើយដឹងច្បាស់នៅធម៌ទាំងពួងនៅអំពើមានទោសនិងមិនមានទោសណាមួយក្នុងលោកបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកគ្របសង្កត់ធម៌ជាទីតាំងនៃកិលេសមិនមានសេចក្តីងឿងឆ្ងល់រួចស្លាស់ចាកចំណងគឺកិលេសមិនមានសេចក្តីចង្អៀតចង្អល់ក្នុងធម៌ទាំងពួងនោះថាជាសោថយៈបុគ្គលបុគ្គលណាកាត់បងនៅអាល័យនិងអាសវៈជាអ្នកប្រាជ្ញបុគ្គលនោះមិនចូលទៅកាន់ដំណេកក្នុងគោបុគ្គលណាបន្តបងនៅសញ្ញា3ប្រការនិងភក់គឺកាមមិនដល់នៅកបៈគឺតណ្ហានិងទិដ្ឋិបណ្ឌិតទាំងឡាយហៅបុគ្គលនោះថាអរិយៈបុគ្គលណាក្នុងសាសនានេះបានដល់អរហន្តដែលគេគប្បីដល់ព្រោះចរណធម៌ទាំងឡាយបុគ្គលនោះជាអ្នកឆ្លៀសវៃបានដឹងធម៌គ្រប់កាលទាំងពួងមិនជាប់នៅក្នុងធម៌ទាំងពួងមានចិត្តរួចស្លាស់ហើយបុគ្គលណាមិនមានសេចក្តីថ្នាំងថ្នាក់ចិត្តបុគ្គលនោះឈ្មោះថាមានចរណធម៌បុគ្គលណាកំចាត់បងនៅកម្មដែលឲ្យផលជាទុក្ខទាំងអតីតទាំងអនាគតទាំងបច្ចុប្បន្នទាំងកម្មជាចន្លោះកណ្ដាលនៃកាលជាអ្នកប្រព្រឹត្តដោយប្រាជ្ញាមួយទៀតគេបានលះបង់មាយាមានះលោភៈកោធៈនិងធ្វើនាមរូបឲ្យមានទីបំផុតបណ្ឌិតទាំងឡាយហៅបុគ្គលអ្នកដល់នៅគុណសម្បត្តិដែលគេក៏បីដល់នោះថាជាបរិពេជៈខ58គ្រានោះសភិយៈបរិពេជៈត្រេកអររីករាយចំពោះភាសិតរបស់ព្រះមានព្រះភ័ក្ត្រជាអ្នកមានចិត្តត្រេកអរមានចិត្តអណ្ដែតឡើងរីករាយកើតបិតិនិងសោមនស្សហើយក្រោកចាអាសនៈធ្វើឧត្រាសង្គៈឈៀងស្មាម្ខាងប្រណម្យអញ្ជលីចំពោះព្រះមានព្រះភ័ក្ត្រសរសើរព្រះមានព្រះភ័ក្ត្រចំពោះព្រះភ័ក្ត្រដោយគាថាទាំងឡាយដ៏សមគួរថាបពេតព្រះអង្គជាបុគ្គលមានប្រាជ្ញាស្មើដោយផែនដីទិដ្ឋិទាំងឡាយ3ណានិងទិដ្ឋិទាំងឡាយ62ណាដែលអាស្រ័យនៅដោយវេទសាស្ត្ររបស់សមណៈជាអន្តេរថីអាស្រ័យនៅនឹងពាក្យថាស្ត្រីបរោះនិងសញ្ញាខុសរបស់មនុស្សពេលជាកំពង់ជាទីចោះរបស់សត្វព្រះមានព្រះភ័ក្ត្របានកំចាត់ចោលនៅទិដ្ឋិទាំងនោះបានកន្លងផុតនៅងងឹតគឺឱឃៈព្រះអង្គជាអ្នកដល់នៅទីបំផុតជាអ្នកដល់នៅត្រើយនៃតូបគឺព្រះនិព្វានព្រះអង្គជារហន្តសម្មាសម្ពុទ្ធខ្ញុំព្រះអង្គសម្គាល់ព្រះអង្គថាជាប្រខៃណាស្រមព្រះអង្គមានសេចក្តីរុងរឿងមានយោបល់មានប្រាជ្ញាច្រើនធ្វើនៅទីបំផុតនៃទុក្ខបានចម្លងខ្ញុំព្រះអង្គចាកសេចក្តីសង្ស័យព្រះអង្គជ្រាបនៅសេចក្តីសង្ស័យណាដែលខ្ញុំព្រះអង្គសង្ស័យហើយបានចម្លងខ្ញុំព្រះអង្គឲ្យរួចចាកសង្ស័យនោះបពេតព្រះអង្គជាអ្នកប្រាជ្ញ ខ្ញុំសូមថ្វាយបង្គំព្រះអង្គបបិទ្ធព្រះអង្គជាអ្នកដល់នៅគុណសម្បត្តិដែលគួរដល់ដោយកន្លងនៃអ្នកប្រាជ្ញទាំងឡាយព្រះអង្គជាអតិចពងមិនរឹងត្អឹងជាអ្នកស្លូតបូតសេចក្តីសង្ស័យណារបស់ខ្ញុំព្រះអង្គមានមកក្នុងកាលមុនព្រះអង្គជាអ្នកមានចក្ខុបានដោះស្រាយហើយនៅសេចក្តីសង្ស័យរបស់ខ្ញុំព្រះអង្គនោះព្រះអង្គជាអ្នកប្រាជ្ញត្រាស់ដឹងហើយដោយពិតព្រះអង្គមិនមាននិវរណៈទាំងឡាយឡើយសេចក្តីចង្អៀតចង្អល់ទាំងអស់ដែលព្រះអង្គកំចាត់បងហើយបានធ្វើឲ្យជ្រះស្រឡះហើយព្រះអង្គជាបុគ្គលត្រជាក់ដល់នៅការទូនមានឥន្ទ្រីមានប្រាជ្ញាមានព្យាយាមដោយទៀងទាត់កាលព្រះអង្គជាមហាវីរៈបុរសដ៏ប្រសើរក្រៃលែងនោះកំពុងសម្ដែងពួកទេវតាទាំងពួងរមែងអនុមោទនាទាំងទេវតាពីពួកគឺនិរតៈនិងបបតៈក៏អនុមោទនាបបិទ្ធព្រះអង្គជាបុរសអជនីខ្ញុំសូមនមស្ការព្រះអង្គបបិទ្ធព្រះអង្គជាបុរសឧត្តមខ្ញុំសូមនមស្ការព្រះអង្គព្រះអង្គមិនមានបុគ្គលប្រៀបផ្ទឹមក្នុងលោកព្រមទាំងទេវលោកព្រះអង្គជាអ្នកត្រាស់ដឹងព្រះអង្គជាសាស្តាចារ្យព្រះអង្គជាអ្នកប្រាជ្ញគ្របសង្កត់នៅមេទាំង4ព្រះអង្គកាត់បងនៅអនុស័យកិលេសឆ្លងបានហើយទៅចម្លងពពួកសត្វទាំងនេះព្រះអង្គបានកន្លងឧបធិហើយព្រះអង្គបានទម្លាយអសវៈហើយព្រះអង្គជាបុគ្គលដូចសីហៈមិនមានឧបាទានបានលះភ័យនិងសេចក្តីស្ញប់ស្ញែងហើយការឈូកសដ៏ល្អមិនជាប់ក្នុងទឹកយ៉ាងណាមិញព្រះអង្គមិនជាប់ក្នុងអំពើទាំងពីរគឺបុណ្យនិងបាបក៏យ៉ាងនោះដែរបបិទ្ធព្រះអង្គជាវីរៈបុរសខ្ញុំព្រះអង្គសន្តោកព្រះបាទសភិយៈបរិពេជៈថ្វាយបង្គំព្រះបាទព្រះសាស្តាខ59គ្រានោះសភិយៈបរិពេជៈអោនសីសៈទាព្រះបាទទាំងគូរបស់ព្រះមានព្រះភ័ក្ត្រហើយសរសើរព្រះមានព្រះភ័ក្ត្រយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនច្បាស់ណាស់បបិទ្ធព្រះអង្គដ៏ចម្រើនច្បាស់ណាស់បបិទ្ធព្រះអង្គដ៏ចម្រើនធម៌ដែលព្រះមានព្រះភ័ក្ត្រសម្ដែងហើយដោយអនេកបរិយាយ៉ាងនេះភ្លឺច្បាស់ណាស់ដូចជាគេផ្ងារបស់ដែលផ្កាប់ចោះពំនោះដូចជាគេបើកបង្ហាញរបស់ដែលកំបាំងពំនោះសោតដូចជាគេប្រាប់ផ្លូវដល់អ្នកវង្វេងទិសឬក៏ដូចជាគេត្រល់ប្រទីបប្រេងបំភ្លឺក្នុងទីងងឹតឲ្យមនុស្សមានចក្ខុមើលឃើញនៅរូបទាំងឡាយបានខ្ញុំព្រះអង្គនោះសូមដល់នៅព្រះមានព្រះភ័ក្ត្រផងព្រះធម៌ផងព្រះភិក្ខុសង្ឃផងជាសរណៈបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គគួរបានបព្វជាគួរបានឧបសម្បទាក្នុងសំណាក់ព្រះមានព្រះភ័ក្ត្រមនាលសភិយៈអ្នកណាធ្លាប់ជាអន្តេរដ្ឋីប្រាថ្នាបព្វជាប្រាថ្នាឧបសម្បទាក្នុងធម្មវិន័យនេះអ្នកនោះនៅបរិវាស4ខែសិនលុះអំណើស4ខែហើយភិក្ខុទាំងឡាយអ្នកមានចិត្តប្រោះប្រានទៅញ៉ាំងបុគ្គលអ្នកនៅបរិវាសហើយឲ្យបព្វជាឲ្យឧបសម្បទាដើម្បីឲ្យបានជាភិក្ខុតែថាសេចក្តីផ្សេងនៃបុគ្គលក្នុងកិច្ចបរិវាសនោះតថាគតដឹងច្បាស់ហើយបបិទ្ធព្រះអង្គដ៏ចម្រើនបើពួកជនដែលធ្លាប់ជាអន្តេរដ្ឋីប្រាថ្នាបព្វជាប្រាថ្នាឧបសម្បទាក្នុងធម្មវិន័យនេះនៅបរិវាសអស់4ខែសិនលុះអំណើស4ខែហើយភិក្ខុទាំងឡាយអ្នកមានចិត្តប្រោះប្រានញ៉ាំងពួកកលបុត្រអ្នកនៅបរិវាសរួចហើយឲ្យបព្វជាឲ្យឧបសម្បទាដើម្បីឲ្យបានជាភិក្ខុខ្ញុំព្រះអង្គសូមនៅបរិវាស4ឆ្នាំលុះកន្លង4ឆ្នាំហើយសូមឲ្យភិក្ខុទាំងឡាយអ្នកមានចិត្តប្រោះប្រានញ៉ាំងខ្ញុំព្រះអង្គអ្នកនៅបរិវាសរួចហើយឲ្យបព្វជាឲ្យឧបសម្បទាដើម្បីឲ្យបានជាភិក្ខុសភិយៈបរិពេជៈក៏បានបព្វជាឧបសម្បទាក្នុងសំណាក់ព្រះមានព្រះភ័ក្ត្រសភិយៈដ៏មានអាយុបានឧបសម្បទាមិនយូរប៉ុន្មានក៏ជៀសចេញទៅតែម្នាក់ឯងមានធ្វេសប្រហែស មានព្យាយាមដោតកម្ដៅកិលេសមានចិត្តស្លង់ទៅកាន់ព្រះនិព្វានកលបុត្រទាំងឡាយចែងចាកផ្ទះចូលកាន់ភ្នោះដោយត្រឹមត្រូវដើម្បីប្រយោជន៍ដល់អនុត្តរធម៌ណាមានយូរប៉ុន្មានលោកក៏បានធ្វើឲ្យជាក់ច្បាស់សម្រេចនៅអនុត្តរធម៌នោះមានព្រះមច្ចរិយធម៌ជាទីបំផុតដោយប្រាជ្ញាដ៏ប្រសើររបស់ខ្លួនឯងក្នុងបច្ចុប្បន្នបានដឹងថាជាតិអស់ហើយព្រះមច្ចរិយធម៌អាត្មាអញប្រព្រឹត្តជាប់ហើយកិច្ចដែលគួរធ្វើបានធ្វើរួចហើយមគ្គភាវនាកិច្ចដទៃប្រព្រឹត្តទៅដើម្បីសលសកិច្ចនេះទៀតមិនមានឡើយបណ្ដាព្រះអរហន្តទាំងឡាយសភិយៈដ៏មានអាយុក៏បានជាព្រះអរហន្តមួយអង្គដែរជាប់សភិយៈសោតទី6។